ាបសួរសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺថាដូចបងប្អូនទាំងអស់គ្នាបានឃើញពីក្បាលវីដេអូអញ្ចឹងខ្ញុំដើរលេងជាលក្ខណៈគ្រួសារហើយគ្រួសារធំហ្មងបងប្អូនទាំងអស់គ្នាជំនួសឲ្យថ្ងៃចូលឆ្នាំដោយសារតែថ្ងៃចូលឆ្នាំហ្នឹងគឺថាសើតែអ្នកជាប់រវល់ធ្វើការអញ្ចឹងណាមានទាំងអ្នកបិទកញ្ចក់បិទហាងកាត់ដេរចាបិទចុងភៅបិទកាហ្វេបិទអីគឺថាជុំជុំគ្នាដើរលេងជំនួសចូលឆ្នាំហ្មងសងសឹកអញ្ចឹងណាហើយកន្លែងទី1ដែលយើងដើរនេះគឺជើងភ្នំបាណន់មកជីឡូរីលេងអីអញ្ចឹងណាយូយូយើងបានច្នៃពេជុំជុំគ្រួសារម្ដងអញ្ចឹងមកលេងកន្លែងនេះគឺថាសប្បាយខ្លាំងមែនតើបងបងបងទាំងអស់គ្នាមកនេះគឺថាគ្នាច្រើនខ្លាំងមែនតើដូចបងប្អូនទាំងអស់គ្នាបានឃើញពីក្បាលវីដេអូអញ្ចឹងគឺថាឡើង720អ្នកបងបងអើយនេះគឺថា2ឡូរីឡើងណែនតាន់តាប់ហ្មងណាមានទាំងក្មេងមានទាំងចាស់ប៉ុន្តែសប្បាយខ្លាំងមែនតើចាំមើលដល់ចុងវីដេអូបងបងទាំងអស់គ្នាមិនដឹងថាអែមស្រែមប៉ុណ្ណាឥឡូវនេះគឺឡូរីចិត្តឡើងហើយបងប្អូនទាំងអស់គ្នាគឺថាចិត្តចេញដំណើរចង់និយាយចឹងណាហើយខ្ញុំចង់បញ្ជាក់បងប្អូនទាំងអស់គ្នាថាពេលដែលយើងមកជិះនឹងយើងត្រូវទិញសំបុត្រតែម្នាក់គឺតម្លៃ17,000រៀលប៉ុន្តែខ្ញុំគិតថាវាសមរម្យខ្លាំងមែនទែនដោយសារតែយើងជិះយូរឡើងទៅមកហើយយើងបានចូលលេងចាកាផ្កាទៀតទីមុនអត់មានចាកាផ្កាណាបងប្អូនទាំងអស់គ្នាតែឥឡូវគឺថាគេអាប់ដេតមានចាកាផ្កាគេលយលយខ្លាំងមែនទែនទីទៀតបងប្អូនទាំងអស់គ្នាបានឃើញហើយសบายសាហាវហើយខ្ញុំមកខែក្តៅទៅចាប់ចូលឆ្នាំអញ្ចឹងណាអញ្ចឹងគឺថាក្តៅប៉ុន្តែมันមានបញ្ហាអ្វីទេដោយសារតែយើងយូរយូរយើងបានជិះដើរលេងម្ដងថា enjoy អញ្ចឹងទៅបងប្អូនទាំងអស់គ្នានេះនិយាយទៅទេសភាពតាមផ្លូវស្អាតខ្លាំងមែនតើបាច់មើលដាតទីចាគឺថាដូចព្រះអិនអញ្ចឹងគឺដោយសារតែខ្ញុំមុនហ្នឹងគឺបានញ៉ាំអាការីនធីនោះអញ្ចឹងវាថាពណ៌ឡើងត្រួយចេកធម្មជាតិអញ្ចឹងនេះសុបាយខ្លាំងមែនតើអ្នកទាំងអស់គ្នាអើយនេះអូយនិយាយទៅឃើញរុក្ខជាតិគឺថាឃើញព្រៃឃើញអីឡើងខៀវស្ងាត់ហ្មងយូរយូរយើងបានជិះមកមើលព្រៃភ្នំអញ្ចឹងម្ដងនិយាយថារីឡាក់ខ្លាំងមែនតើតាមពិតទៅគឺនេះជាលើកទី2ហើយដែលខ្ញុំបានមកជិះឡូរីអញ្ចឹងណាគ្រាន់ថាកាលពី2ឆ្នាំ3ឆ្នាំមុនហ្នឹងគេអត់សូវអាប់ដេតមានចាកាផ្កាមានកន្លែងញ៉ាំអីច្រើននេះបងបងទាំងអស់គ្នាប៉ុន្តែឥឡូវគេអាប់ដេតអញ្ចឹងណាអញ្ចឹងមកម្ដងទៀតមានអីប្លែកភ្នែករបស់គេដែរតើហើយឥឡូវនេះយើងចាប់ផ្ដើមដល់បេនឈប់របស់យើងហើយចាំមើលទីធ្លាគេហ្នឹងគឺធំខ្លាំងមែនតើខ្ញុំដើរឡើងអត់ផុតទេបងបងទាំងអស់គ្នាវាសបូកន្លែងថតរុកច្រើនខ្លាំងមែនតើហ្មងណាចាំមើលបងបងទាំងអស់គ្នាសម្រាប់អ្នកដែលគាត់ជួយចិត្តថតរុកលេងថតវីដេអូឬមកធ្វើ vlog អីហ่ะមកកន្លែងនេះគឺថាអែមស្រែមខ្លាំងមែនតើមានតែកន្លែងថតរូបមានតែកន្លែងថតវីដេអូមានតែកន្លែងញ៉ាំអីហើយនិយាយពីថាដើមឈើវិញណាគឺពេញនឹងហ្មងចឹងអត់សូវក្តៅមែនទេនេះក្រុមនារីនារីចាកុំមកុំណាថតរូបជុំគ្នាចឹងទៅហើយឥឡូវនេះកំពុងតែដើររកផ្លូវចូលទៅចាកាផ្កាដោយសារតែពេលយើងទិញសំបុត្រហ្នឹងគឺមាន2សំបុត្រហើយបងបងសំបុត្រមួយចូលចាកាផ្កាហើយសំបុត្រមួយទៀតហ្នឹងគឺសម្រាប់ជិះឡូរីហើយយើងជិះឡូរីម្ដងបាទយើងចូលទៅក្នុងចាកាផ្កាហើយចាកាផ្កាគេហ្នឹងគឺថាមានផ្កាច្រើនប្រភេទខ្លាំងមែនទែនកន្លែងនេះកន្លែងញ៉ាំអីមានទាំងការ៉េមមានទាំងនំណែចេកតុំមួយស្អីស្អុកច្រើនណាស់បងបងទាំងអស់គ្នារៀបរាប់មិនអស់ទេហើយនេះផ្កាអូយបងបងអើយឡងស្វាយហ្មងណាហើយកន្លែងនេះគឺសួនផ្កាលាវអោខ្ញុំឃើញហើយគឺថាដោយបងប្អូនទាំងអស់គ្នាដឹងអញ្ចឹងគឺខ្ញុំជួយចិត្តថតរូបថតអីលេងខ្លាំងមែនតើអញ្ចឹងគឺកន្លែងនេះត្រូវចិត្តខ្ញុំខ្លាំងមែនតើហ្មងណាក្តៅមិនយកក៏ទ្រាំដែរនេះកន្លែងនេះគឺចាកាឃ្លោកគេដាំឃ្លោកដាំមនុស្សលើនឹងនិយាយទៅគឺប្លែកម្យ៉ាងហ្មងបងហើយឃ្លោកនេះធ្លាប់តែឃើញក្នុងរឿងឯងតែពេលឃើញតែក្រៅមានអីដូចគ្នាតើដើរដើរមកមុខទីទៀតមកឃើញចាកាផ្កាជុករត់រិចអូយស្គុះស្គាយហ្មងណាអញ្ចឹងມັນគេថាក្តៅមិនក្តៅផ្កាជុករត់គឺនៅតែរិចហ្មងណាចាស្អាតខ្លាំងមែនតើអញ្ចឹងយើងឆ្លៀតថតវីដេអូ
ូអីតិចតួចចឹងទៅអូយបងបងសបូកន្លែងថតរូបហើយកន្លែងនេះស្អាតស្អាតសិនតែប្លង់ស្អាតហ្មងហើយមើលខាងលើសិនតែឆាត់សិនតែអីហ្មងណាហើយប្លង់មួយនេះបងបងជាប្លង់ដែលខ្ញុំស្រឡាញ់ជាងគេនេះកន្លែងនេះយើទៅពេលដែលយើងឈរទៅឃើញជាប់អាកន្លែងហ្នឹងដូចផ្ទះហ្នឹងអាហ្នឹងដឹងហៅអីគេហើយជាប់ភ្នំជាប់អីចឹងទៅថតពីចង្អាយគឺថាស្អាតខ្លាំងមែនតើហ្មងបងបងអើយហើយឥឡូវនេះមេឃក៏រៀងក្តៅដើរលេងក៏រៀងអស់ខ្យល់អញ្ចឹងយើងធ្វើដំណើរទៅមកកន្លែងទៀតអញ្ចឹងណាបងបងមកកន្លែងទៀតហ្នឹងគឺប្រហែលជាបងបងមកជំនួសក៏បានស្គាល់ហើយគឺទឹកធ្លាក់សណ្ដោទីទៀតគឺពួកខ្ញុំនឹងចេញដំណើរទៅឯនេះសាតែមេឃក្តៅអញ្ចឹងយើងទៅរកទឹកធ្លាក់លោតទឹកលោតអីអញ្ចឹងណាតែអត់ភ្លេចទេមកវិញរកអីតិចតិចគឺញ៉ាំក្រែមនឹងឯងបងម្នាក់មកដើមទៅធ្វើដំណើរទៅដល់ទីតាំងទី2ហ្នឹងដោយសារតែពីបណ្ដំទៅសឡូរៀងឆ្ងាយដែរអញ្ចឹងបងៗយើងជិះផ្លែជាតូ80គីឡូអីយ៉ាអញ្ចឹងយើងជិះកម្លាំង1ម៉ោង2ម៉ោងឥឡូវនេះយើងកំពុងតែធ្វើដំណើរជិះឡូរីត្រឡប់ទៅវិញហើយនេះទេសភាពតាមផ្លូវបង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 ណាដែលគាត់មើលអត់ទាន់អីគឺអាចមើលម្ដងទៀតបានពេលដែលខ្ញុំមកហ្នឹងពេលរៀងផឹកដែរម៉ោង9ម៉ោង10ប៉ុន្តែស្មានហ្នឹងអត់ទាន់មានមនុស្សច្រើនទេប៉ុន្តែគាត់ថាទៅវិញម៉ោងខ្ទង់11 12ហ្នឹងនិយាយថាអ្នកដែលគាត់មកលេងហ្នឹងគឺច្រើនខ្លាំងមែនតើមកនិយាយទៅគឺអត់ខ្វល់ឬក្តៅឯងសំខាន់បានដើរលេងបងបងអើយនិយាយទៅអ្នកដែលគាត់មកដើរលេងហ្នឹងគឺដូចខ្ញុំដែរប្រហែលជាចូលឆ្នាំអីលវលអញ្ចឹងណាអត់ទាន់បានដើរលើនេះសងសឹកហើយអញ្ចឹងពេលដែលខ្ញុំជិះឡូរីបណ្ដាខ្ញុំសម័យថាអូបើសិនជាមកជិះពេលព្រឹកហើយមេឃត្រជាក់រដូវរងាអីអញ្ចឹងណាបងបងមានផ្ការិចពីលើហើយបន្ទាប់មកមេឃត្រជាក់យើងជិះជាមួយសក់ខ្លីអីអញ្ចឹងណាមិនដឹងថាអែមយ៉ាងណាទេដោយសារតែបរិយាកាសគេបែបថារ៉ូមែនទិករ៉ូមែនទិកចឹងណាមានផ្កាមានអីអូយរីកស្គូស្គីគាត់តែសម័យក៏មានអារម្មណ៍ថាចង់មកលេងម្ដងទៀតតែបងបងអើយនិយាយពីថាតាមផ្លូវជីឡូរីហ្នឹងណាបងបងបាច់ខ្លាចក្ដៅទេដោយសារមានតាដើមឈើហើយកន្លែងខ្លះមានដំបូលឲ្យយើងទៀតនេះដូចកន្លែងនេះចឹងមានដំបូលមានអីចឹងគឺអត់ក្ដៅទេនិយាយទៅវាក្ដៅដោយតំបន់តិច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 ដាច់ដាច់ដាច់ចឹងណាហើយនេះគឺចាខួសារខាងប្រុសចាខាងម្ដាយក្មេករបស់ខ្ញុំអីចឹងទៅសប្បាយខ្លាំងមែនតើបងបងនេះលើកទី1ដែលខ្ញុំដើរលេងជុំពួកគាត់អញ្ចឹងណាឥឡូវនេះឡូរីចិត្តដល់កន្លែងឈប់ហើយបងបងពេលដែលឈប់គឺយើងបញ្ញាប់ធ្វើដំណើរទៅមកកន្លែងទៀតអញ្ចឹងណាហើយនេះមានអំពុំមីងគាត់លក់នៅនឹងច្រើនខ្លាំងមែនតើអញ្ចឹងគឺអត់ខ្វះអីញ៉ាំទេអញ្ចឹងយើងដើរទៅរកឧត្តមភិកចៈរបស់យើងចឹងដើម្បីធ្វើដំណើរទៅមកតាំងទៀតទៅលេងទឹកធ្លាក់សឡូតដោយសារតែពីបណ្ណន់ទៅសឡូតហ្នឹងរៀងឆ្ងាយដែរបងបងហើយជាជីមួយម៉ោងជាងទៅ2ម៉ោងវាចូល80គីឡូអីដែរអញ្ចឹងណាផ្លូវចូលទឹកធ្លាក់ហ្នឹងរៀងឆ្ងាយដែរអញ្ចឹងយើងបញ្ញាប់ធ្វើដំណើរទៅកុំឲ្យថ្ងៃតន់ពេលថ្ងៃទៅកុំឲ្យគាត់ពិបាកជីអីអញ្ចឹងដោយសារតែមានកូនក្មេងមានអីអីអញ្ចឹងកុំឲ្យគាត់ក្តៅគាត់អីចឹងទៅនេះបញ្ញាប់ទៅខាងមែនតើហ្មងយទៅគឺអត់បានឈប់ញ៉ាំបាយកន្លែងហ្នឹងទេបន្ទាប់មកអត់បានថតតាមផ្លូវឲ្យបងបងឃើញទេដោយសារតែពេលជីមកហ្នឹងវិញគ្នាផងអីផងវិញម៉ែផងអីផងដោយសារតែខ្ញុំខានមកទឹកធ្លាក់ហ្នឹងឡើងចង់10ឆ្នាំហើយពេលដែលខ្ញុំនៅហៀនហ្នឹងគឺខ្ញុំអាសាមកខាងមែនតើកន្លែងហ្នឹងគឺកន្លែងកិច្ចសាលារបស់ខ្ញុំឲ្យចាញ់វិញមែនបងបងនេះផ្លូវចុះទៅដោយសារតែយើងជិះម៉ូតូឬក៏ជិះឡានចូលទៅអត់ដល់ទេគេឲ្យទុកនៅលើអញ្ចឹងណាអញ្ចឹងយើងត្រូវដើរចុះភ្នំមកបងហើយតិចទៀតទៅដល់ទឹកធ្លាក់ឲ្យបងបងនឹងបានឃើញសម្រស់ទឹកធ្លាក់សឡូតថាវាស្អាតប៉ុណ្ណានិយាយទៅអត់សូវធំប៉ុន្មានទេប៉ុន្តែមិនល្មមលេងអញ្ចឹងណាមានទឹកធ្លាក់ពីលើថនចេះឃើញរៀងទាបប៉ុន្តែគឺខ្ពស់ខ្លាំងមែនតើ
គ្រាន់តែមកដល់ភ្លាមម្នាក់ម្នាក់គឺអត់មានរកអីក្រៅពីដោអាវទេចានេះបងបងដោអាវពណ៌ផ្កាឈូកគឺសម្រាប់ថតរូបជុំគ្នាលេងទឹកលេងអីអញ្ចឹងណានេះអ៊ីលក់មហោបចាយកទឹកបិទកញ្ចក់ឡើងចង់មកភេកកញ្ចក់ដើម្បីមកដល់លេងមិនដឹងខាតប្រមាណទេមួយថ្ងៃហ្នឹងចាហើយមកដល់នេះហើយហើយតាគាត់ជាចុងភៅអញ្ចឹងណាអ្នកលក់មហោបអញ្ចឹងគឺថាវិចមកចាអត់អស់លុយទេមកជាមួយគាត់ហ៎ចាស្រួលខ្លាំងមែនតើនិយាយទៅគឺមកធីមហ្មងបងបងមានតែមនុស្សម្នាក់ទេដែលគ្មានអាវភីងពាក់បងប្អូនប្រហែលជាបានឃើញហ្នឹងកំពុងតែយំចាអូនិយាយពីថាចុកទឹកទៅត្រជាក់ឡើងដល់បែដងហ្មងហ៎បងបងទឹកថ្លានេះគឺដោយសារគេទៅលេងហើយតែនៅកណ្ដាលបន្តិចបងបងឃើញទឹកឡើងខៀវហ្នឹងគឺទឹកថ្លាឆ្វង់ហ្មងណាស្អាតខ្លាំងមែនតើហើយថ្ងៃនេះខ្ញុំមកហ្នឹងដោយសារតែទៅចប់ចូលឆ្នាំដែរហ៎អញ្ចឹងនៅមានអ្នកមកលេងហើយមានអ្នកហក់ទឹកពីលើទៀតទៅមកប្រងប្រងទឹកកន្លែងហ្នឹងជ្រៅណាបងបងមិនមែនរាក់ទេឃើញចេះតែជ្រៅខ្លាំងមែនតើឡើងយើងជាមួយពីដង្ហើមអីមិនដល់បានផងបងបងអើយមកដល់ទឹកធ្លាក់សឡូតនេះថតរៀងកាត់កាត់ថាបងបងអត់សូវបានថតច្រើនទេដោយសារតែមកដល់ភ្លាមឃើញទឹកគឺសង្វាតរលេងទឹកហ្មងពួកនេះសារអីឃើញទឹកឡើងថ្លាឆ្វង់ហើយមេឃក៏ក្តៅចាំអីទៀតហើយកន្លែងនោះក៏មានគេជួពងដែរសម្រាប់អ្នកចេះហាលទឹកអញ្ចឹងណាអូយបងបងអើយត្រជាក់ស្រួលខ្លាំងមែនតើសុវ័យខ្លាំងណានិយាយមែនអ្នកដែលគាត់ជួយចិត្តទៅលេងបែបថាលក្ខណៈគ្រួសារមានទឹកជ្រោះសម្រាប់លេងមានព្រៃភ្នំមានអីក៏ភ្លេចទៅទឹកធ្លាក់សឡូតនឹងបងបងហើយមកវិញនេះគឺអត់ភ្លេចទេឆ្លៀតចូលស្ទឹងកញ្ញុងស្ទឹងកញ្ញុងនេះក៏សម្បូរកន្លែងទឹកលេងដែរអូយគេអាប់ដេតច្រើនណាស់កន្លែងនេះក៏ជាកន្លែងដែលខ្ញុំកិច្ចសាលាញឹកញាប់បំផុតដែរបងបងនេះសាចិត្តខ្ញុំហ្មងអញ្ចឹងខ្ញុំមកសាមកកន្លែងនេះជាងគេហ្មងប៉ុន្តែឥឡូវគេធ្វើស្អាតហើយបាត់ស្ពានយល់អស់មួយប៉ុន្តែអាប់ដេតខប់សេរីហ្មង